ចតុស្និកិច្ចនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះពកព័ន្ធក្រុមហ៊ុន Huawei និងសាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងអាញបានបតង់សកលរយៈពេលវែងថ្មីមួយដែលអនុញ្ញាតឲ្យក្រុមហ៊ុនទាំងពីរងាយស្រួលក្នុងការនាំយកផលិតផលថ្មីៗទៅកាន់ទីផ្សារក៏ដូចជាដើម្បីលើកកម្ពស់ការតទួយយកបច្ចេកវិទ្យា 4G និង 5G នៅសប្តាហ៍នេះក្រុមហ៊ុន Hovay នឹងចាប់បានប្រកបពីការចុះហត្ថលេខាលើកិច្ចព្រមព្រៀងអាញាបានបតង់សកលអរិយាពេលវែងថ្មីមួយដែលក្របក្នុង10ល cellulose standard essential ប្រទេសណាហ្កថា SEP រួមទាំងបណ្ដាញអ៊ីនធឺណិត 4G និង 5G នេះបើតាមការចេញផ្សាយរបស់សារព័ត៌មានអាស៊ីអាននៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2023កិច្ចព្រមព្រៀងនេះនឹងអនុញ្ញាតឲ្យក្រុមហ៊ុនទាំងពីរປັບປຸງបច្ចេកវិទ្យាបតង់របស់គ្នាទៅវិញទៅមកដោយមិនចាំបាច់មានការចរចាអញ្ញាប័ណ្ណបន្ថែមទៀតនេះក៏នឹងជួយកាត់បន្ថយថ្លៃដំឡើងនៃការអភិវឌ្ឍនិងនាំយកផលិតផលថ្មីៗទៅកាន់ទីផ្សារឲ្យក៏នឹងជួយ លើកកម្ពស់ការទទួលយកបច្ចេកវិទ្យា 4G និង 5G ខណៈកិច្ចប្រំពរៀងនេះគឺជាកិច្ចប្រំពរៀងចុងក្រោយបង្អស់នៃកិច្ចប្រំពរៀងអង្គការបានឆ្លងដែនដែលត្រូវបានចាត់ហត្តិលិការាជក្រមហ៊ុនទូកមនីយកម្មក្នុងឆ្នាំថ្មីថ្មីនេះហើយក៏ត្រូវបានគេមើលឃើញថាជាមធ្យោបាយមួយដើម្បីកាត់បន្ថយចំនួនចំនួនបាតង់នៅក្នុងឧស្សាហកម្មនិងដើម្បីលើកកម្ពស់ការអភិវឌ្ឍបច្ចេកវិទ្យាថ្មីថ្មីចុងក្រោយ